អ្នកកូនពៅនេះមកកាប់ខ្នងបងនេះពៅធំឯកូនយ៉ា ផ្លាក់ជួផ្លាក់ជួអៅអូនធំអត់ ធំអត់កូនណា ធំហ៎ អូផ្លាក់ជួនេះជួឃើញផ្លាក់អាវអស់គ្នានេះ ផ្លាក់អាវទៅបានមែន។ ថ្ងៃនេះមកបេះខ្នងបង ខ្នងវាប្រេះកាឡាទៅ វាចង់គ្នាវាអាចជះសាច់ចេញមក គេថាវាប្រេះកាឡាចេញមក អញ្ចឹងបេះវាទៅបន្ទុំធំបងប្អូនអើយ។ នេះដើមវាបងប្អូនបានពីផ្លែនៅលើនោះទៀត ដឹងឡើងបេះមិនឯលើនោះ ឡើងបេះនេះទៅសិន។ អូចាំងថ្ងៃតោះល្ងាចបងប្អូន ពេលល្ងាចនេះមកក្រោយផ្ទះមកបេះផ្លែខ្នុរ ឥឡូវ selfie មួយសិន ដើមឈើតិចដែរ តែស្មានអត់សូវមានសត្វយំបងប្អូន ព្រលំឡើងពេលព្រឹកសម្បូរណាស់សត្វជ្រែកច្រាច់ជ្រែកច្រាច់ពេញហ្នឹង។